ឡាទាំងពីរប្រចាំតំបន់ប្រចាំបពាផ្ដោតជង្គង់គ្នាហើយនៅពេលនេះអ៊ីស្រាអែលដែលមានរហស្សនាមថាក្លាដំបងខាមលេងបានបដិញ្ញាថាមិនឲ្យអេរ៉ង់រួចខ្លួននោះឡើយពលគឺទំនោរជាត្រៀមគំនិតទីតាំងចម្រាញ់ប្រេងនិងមូលដ្ឋាននុយក្លេអ៊ែររបស់អេរ៉ង់ហើយគណៈបន្តលុតក្រុមហេបូឡានៅលីបងដូចជុះតាមរយៈការវាយប្រហារតាមផ្លូវអាកាសផងនិងតាមទ័ពថ្មើរជើងផងនោះក្រោយអេរ៉ង់បាញ់មីស៊ីលប្រហែលជា200គ្រាប់ស្រោចទៅលើអ៊ីស្រាអែលកាលពីថ្ងៃអង្គារនៅក្នុងនោះមានទាំងការប្រើប្រាស់មីស៊ីលលឿនជាងសម្លេងជាលើកដំបូងផងនោះអ៊ីស្រាអែលបានប្រកាសទាំងក្តៅស្លឹកត្រចៀកថាអេរ៉ង់កុំសង្ឃឹមថារួចខ្លួនឲ្យសោះអេរ៉ង់ដែលគេឲ្យរហស្សនាមថាក្លារខិនចង្គំពឹសបានអះអាងថាមីស៊ីលទាំង200គ្រាប់នេះដែលវាយប្រហារចំគោលដៅបាន90%គឺដើម្បីសងសឹកឲ្យវិញ្ញាណខណ្ឌមេដឹកនាំហាម៉ាស់មេដឹកនាំក្រុមហេបូឡានិងមេបញ្ជាការជាន់ខ្ពស់របស់អេរ៉ង់មួយរូបដែលអ៊ីស្រាអែលទើបតែសម្លាប់នៅក្នុងពេលថ្មីថ្មីប៉ុន្តែអ៊ីស្រាអែលបានបញ្ជាក់ថាមីស៊ីលទាំងនោះរបស់អេរ៉ង់ភាគច្រើនគឺគ្មានវាសនាបានធ្លាក់ទៅដល់ដីអ៊ីស្រាអែលនោះឡើយគណៈអាមេរិកជួយស្ទាក់ចាប់បានមួយចំនួនផងដែរដើម្បីកុំឲ្យបាក់មុខនៅក្នុងនាមជាពុជអ្នកចម្បាំងអ៊ីស្រាអែលបើតាមដឹងឥឡូវនេះកំពុងតែត្រៀមលក្ខណៈហើយដើម្បីដកចង្គំក្លារ៉ាខិននៅក្នុងនោះអាមេរិកក៏កំពុងតែពិភាក្សារឿងវាប្រហារលើទីតាំងចម្រាញ់ប្រេងរបស់អ៊ីរ៉ង់ផងដែរប៉ុន្តែសម្រាប់បំណងវាប្រហារលើទីតាំងនុយក្លេអ៊ែររបស់អ៊ីរ៉ង់គឺលោកប្រធានាធិបតីជូបៃដិនបានប្រកាសថាទីក្រុងវ៉ាស៊ីនតោនមិនគ្រប់គ្រងនោះឡើយគណៈអាមេរិកនិងអ៊ីស្រាអែលត្រៀមវាប្រហារមកលើខ្លួនអ៊ីរ៉ង់ក៏បានប្រមាណបន្ថែមផងដែរថាអ៊ីស្រាអែលនឹងកាន់តែធ្ងន់ក៏មិនខានទេបើហ៊ានតែសងសឹកចំពោះការវាប្រហារកាលពីថ្ងៃអង្គារដែលអ៊ីរ៉ង់អះអាងថាធ្វើឡើងស្របតាមច្បាប់អន្តរជាតិនោះនៅអ៊ីរ៉ាក់ក្រុមតស៊ូអ៊ីស្លាមដែលមានអ៊ីរ៉ង់គ្រប់គ្រងពីក្រោយក៏បានបញ្ជាដ្រូនមកវាយប្រហារអ៊ីស្រាអែលបណ្ដាបណ្ដាផងដែរគណៈត្រៀមសងសឹកអ៊ីរ៉ង់អ៊ីស្រាអែលនៅតែបន្តវាយប្រហារលើក្រុមហេបូឡានៅក្នុងទីក្រុងបេរុតនៅភាគកណ្ដាលនៃប្រទេសលីបង់ជាលើកដំបូងផងដែរដើម្បីកំទេចហេដ្ឋារចនាសម្ព័ន្ធនិងអាវុធរបស់ក្រុមហេបូឡាហើយខានទាំងតាមប្រម៉ាញ់មេដឹកនាំជាន់ខ្ពស់របស់ក្រុមហេបូឡាដែលទំនោរជាឡើងកាន់ដំណែងបន្តពីលោកហាសាន់នោះក្រៅពីនេះតបថ្មើរជើងរបស់អ៊ីស្រាអែលកំពុងតែវិលលុកចូលដំបន់ភាគខាងត្បូងលីបង់ផងដែរប៉ុន្តែមានសេចក្តីរាយការណ៍ថាតបអ៊ីស្រាអែលកំពុងតែបាត់បង់ជីវិតជាហូរហែហើយគណៈក្រុមហេបូឡានៅតែមានសមត្ថភាពបាញ់រកែកលើអ៊ីស្រាអែលវិញនៅឡើយទេពលបានបាញ់កាំជ្រួចប្រហែលជា230គ្រាប់ឯណោះចូលអ៊ីស្រាអែលកាលពីថ្ងៃប្រហ័ស